សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ YouTube Channel Cheam Phanny នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាអំពីដំណោះស្រាយមួយទាក់ទងទៅនឹង Data Warning Notification នៅលើទូរស័ព្ទដៃ Android Data Warning Android System ប្រហែលជាបងប្អូនភាគច្រើននឹងជួបបញ្ហានេះដូចខ្ញុំគឺពិសេសនៅពេលយើងបើកអ៊ីនធឺណិត 3G នៅលើទូរស័ព្ទដៃនេះដូចខ្ញុំកំពុងប្រើ Mobile Internet គឺនឹងចេញសារនេះលោតជាប់នៅលើផ្ទាំងខាងលើនេះទោះបីយើង remove ចេញក៏វាអត់ទៅដែរវាមិនជា notification ធម្មតាដែលយើងអាច remove ចេញបានអញ្ចឹងនេះគឺមកពីការប្រើប្រាស់អ៊ីនធឺណិតរបស់យើងនៅលើទូរស័ព្ទដៃ 3G តែម្ដងពេលខ្លះចំនួនតួលេខនេះគឺមានលេខ2គេដាក់ថា 2GB ឬក៏ 4GB តែនៅលើទូរស័ព្ទរបស់ខ្ញុំគឺ 0.6.52GB អញ្ចឹងវាទៅតាមលេខឥឡូវខ្ញុំមានដំណោះស្រាយមួយដើម្បីយើងអាចកុំឲ្យវាសូនៅ data warning នេះឥឡូវយើងចូលទៅកាន់ setting ចូល setting នៅក្នុងទូរស័ព្ទដៃរបស់យើង Android ហ្នឹងហើយយើងទៅស្វែងរកពីconnection ខាងលើនេះនិយាយពី connection ហើយយើងទៅស្វែងរកពី data usage យើងចុចមកនេះគឺ data warning 6.52G នៅលើទូរស័ព្ទដៃរបស់ខ្ញុំហើយ warning គឺនេះត្រង់នេះ 2.00GB យើងទៅស្វែងរកពាក្យថា billing cycle and data warning ដោយសារតែទូរស័ព្ទដៃរបស់ខ្ញុំប្រើប្រាស់ SIM card 2មាន SIM ទី1និង SIM ទី2ប្រសិនបើហើយបើសិនជាទូរស័ព្ទដៃអ្នកទាំងអស់គ្នាប្រើ SIM តែមួយទេអញ្ចឹងអ្នកទាំងអស់គ្នាអាចចុច billing cycle and data warning តែម្ដងតែដោយសារតែខ្ញុំប្រើប្រាស់អ៊ីនធឺណិតនៅលើ SIM ទី2អញ្ចឹងហើយខ្ញុំចុចbilling cycle and data warning នៅផ្ទាំងទី2ចឹងយើងចុចហ្នឹងមកហើយយើងនឹងទៅស្វែងរកពាក្យថា data warning ដោយសារតែ data warning នេះគឺនៅ depot នៅលើទូរស័ព្ទដៃដំបូងគឺតែគេឲ្យប្រើតែ 2.00GB ទៅ 2GB ប៉ុណ្ណឹងចឹងហើយដល់ពេលយើងប្រើ 2GB ប្រចាំគេគិតរយៈពេល1ខែអញ្ចឹងដោយសារតែមួយខែយើងប្រើរហូតដល់លើស 2.02GB អញ្ចឹងហើយបាន data warning នេះគឺវានឹង load ចូលមកតែបើក្នុងរយៈពេលខែដែលយើងប្រើមិនដល់ 2GB ទេគឺអត់មាន notification data warning ឲ្យយើងទេអញ្ចឹងយើងដើម្បីដោះស្រាយកន្លែងត្រង់ចំណុចនេះគឺយើងត្រូវទៅបដូរការប្រើប្រាស់ទិន្នន័យរបស់យើងប្រើប្រាស់អ៊ីនធឺណិតរបស់យើងទៅយើងដាក់ឲ្យខ្ពស់បន្តិចមកដោយសារថាកុំឲ្យវា warning ម្ដងទៀតអញ្ចឹងឧទាហរណ៍ថាឥឡូវក្នុងរយៈពេល1ខែនេះខ្ញុំប្រើរហូតដល់ 6G ជាងអញ្ចឹងជាមធ្យមក្នុងមួយខែអាចចន្លោះពី 5-6G រហូតដល់ក្រោម 10G អញ្ចឹងហើយខ្ញុំអាចដាក់ខ្ទង់ 12G ចុះយើងអាចដាក់លេខ12អញ្ចឹងមក 12.0GB ដើម្បីយើងប្រើប្រាស់ក្រោម 12G នេះគឺអត់ពុំមាន data warning នេះ load មកលើទូរស័ព្ទដៃរបស់យើងទៀតទេអញ្ចឹងខ្ញុំចុច set អូខេពេលខ្ញុំចុច set ហើយយើងទៅមើលខាងលើគឺពុំមាន data warning នោះទេគឺបានហើយដោយសារតែយើង set ចំនួនអ៊ីនធឺណិតយើងប្រើប្រាស់ក្នុងរយៈពេល1ខែនេះគឺរហូតដល់ 12G ប្រសិនបើទូរស័ព្ទដៃរបស់ខ្ញុំប្រើប្រាស់អ៊ីនធឺណិតឡើងរហូតដល់ 12G ឬក៏លើស 12G ទៅ data warning នេះគឺសូននៅលើទូរស័ព្ទដៃរបស់យើងម្ដងទៀតគឺនេះគឺជាវិធីដែលយើងដោះស្រាយកុំឲ្យមាន data warning load នៅខាងលើបង្ហាញប្រាប់យើងនៅលើផ្ទាំង notification បាទការបង្ហាញត្រូវបានបញ្ចប់ត្រឹមនេះសូមអរគុណសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នាប្រសិនបើបងប្អូនទាំងអស់គ្នាពេញចិត្តវីដេអូបែបនេះសូមកុំភ្លេចចុច like និងចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗលឿនពី channel ខ្ញុំបាទយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តបន្ទាប់ទៀតបាទសូមអរគុណ